ថ្ងៃនេះមានប្រុសស្អាតស្រីស្អាតមកជួយធ្វើម្ហូបខ្ញុំហើយសម្រាប់ម្ហូបមួយមុខនេះគឺជាម្ហូបប្រចាំតំបន់អញ្ចឹងគឺខ្ញុំឲ្យគាត់ធ្វើចាំមើលតើគាត់ធ្វើកើតអត់ឲ្យតែបេះស្លឹកគ្រៃគាត់ថាអត់មានស្លឹកគ្រៃទេគឺមានតែស្លឹកស្រូវខ្ញុំគាត់តែលឺខ្ញុំស្គាល់ដល់ងាប់ fan ខ្ញុំយ៉ាងម៉េចបើអត់ចេះស្លផងហ្នឹងតែស្លឹកគ្រៃអត់ស្គាល់ហ្នឹងអឺលឺដល់ណាខ្វះគេដល់ហ្នឹងណាខ្វះដឹងណែតែខ្ញុំអាចដល់ហើយណាឥឡូវចាំមើលថាពេលបន្ទាប់មានរឿងអីកាត់ឡើងសម្រាប់ខ្ញុំខ្ញុំឲ្យគាត់បេះស្លឹកគ្រៃឲ្យមើលគាត់បេះគាត់ថាស្លឹកគ្រៃហ្នឹងគេបេះចឹងមែនអឺគាត់ថាហ្នឹងហើយវែងរបស់គាត់ហើយនេះគាត់យកមកប្រៀបខ្ញុំថាបេះឲ្យវែងវែងមកប្រៀបឲ្យខ្លីខ្លីនឹងឯងចាឥឡូវមកមើលជាមួយនឹងវីដេអូពេញរបស់ខ្ញុំទាំងអស់គ្នាតែក៏ពិតវាមិនពេញទាំងអស់ហើយណាបងប្អូនរៀងនិយាយថាខ្ញុំកាត់ចោលខ្លះអីខ្លះអញ្ចឹងណាបងប្អូនចាឥឡូវនេះគឺចាប់ផ្ដើមដើមដំបូងមកអស់ចាប់ផ្ដើមប្រតិបត្តិការរបស់យើងគឺខ្ញុំហុចកូនកសែងមួយដើម្បីឲ្យគាត់ចងសក់ការពារខ្លាចថាសក់ជ្រុះចូលក្នុងម្ហូបក្នុងអីអញ្ចឹងណាសម្រាប់ថ្ងៃនេះដែរមកឆាតសម្រាប់ខ្លាចជា user មួយថ្ងៃណាចាអឺមានអាយកូមានអីនៅក្នុងដៃនិយាយដូចហំហានណាអញ្ចឹងណាអឺតើចូលមកវីដេអូពេញជាមួយខ្ញុំទាំងអស់គ្នាថាវាមានសកម្មភាពអីគេខ្លះនៅក្នុងនោះហើយបែបសប្បាយសប្បាយអីអញ្ចឹងណាបងប្អូនចឹងថ្ងៃនេះគឺគាត់ឲ្យខ្ញុំ rate កៅគាត់បានបានលើបានសម្រាប់ខ្ញុំគឺខ្ញុំ rate ឲ្យគាត់5លើ6បងប្អូន rate ឲ្យបានដែរចាឥឡូវនេះគឺខ្ញុំចាប់ផ្ដើមកាត់កាត់ខ្លះបងប្អូនចាពួកយើងអត់កាត់ខ្លះទេវីដេអូហ្នឹងគឺវែងពេកចាបងប្អូនកន្លែងនេះគឺកន្លែងបេះស្លឹកគ្រៃនឹងឯងបងប្អូនខ្ញុំប្រាប់គាត់ថាហ្នឹងឯងស្លឹកគ្រៃគាត់ថាមិនស្លឹកគ្រៃទេអាហ្នឹងស្រូវអឺឆ្ងល់ណាស់តែពេលគាត់បេះខ្ញុំឲ្យគាត់បេះវែងវិញគាត់បេះចុងតិចទៀតគាត់ថាហ្នឹងឯងមិនវែងគាត់យកមកប្រៀបមួយខ្ញុំទៀតអើយច្រឡាញ់តែមិនចេះឲ្យចង់ឈ្នះគេទៀតហ្នឹងណា ឥឡូវបាយមកដូចស្រូវឥឡូវថងថងដូចស្រូវបាត់ ដូចស្រូវមែនតា ឬមិនដូចស្រូវហ៎ លើបេះបានអត់ បេះហើយចាំមើលបេះស្លឹកគ្រៃកើតអត់ចាំមើលឥឡូវយុទ្ធនាការបេះស្រូវខ្ញុំរបស់ខ្ញុំអីបេះស្រូវគេដែរយុទ្ធនាការបេះស្លឹកគ្រៃរបស់ខ្ញុំគឺចាប់ផ្ដើមរួចរាល់ហើយណាបងប្អូនចាគឺខ្ញុំឲ្យគាត់ទៅបេះជាមួយនឹងស្លឹកងប់ម្ដងមមទៅរកស្លឹកងប់ឃើញទៀតខ្ញុំគិតថាអឺមកហូបមួយមុខនេះខ្ញុំប្រហែលជាអត់បានហូបទេមើលទៅចាឥឡូវគឺដល់វគ្គមួយតង់មួយតង់ទៀតបងប្អូនរួចរាល់ហើយណាចាគឺចាប់ផ្ដើមបុកពោះព្រួយៗដែរខ្ញុំក៏ឆ្ងល់ដែរពេលដែលខ្ញុំឲ្យគាត់ទៅបេះជាមួយនឹងស្លឹកងប់គាត់ថាបេះស្លឹកមួយណាខ្ញុំថាបេះស្លឹកមួយណាក៏បានដែរសំខាន់បើស្លឹកនឹងស្លអត់បានគឺខ្ញុំអត់ហូបទេខ្ញុំឲ្យគាត់ហូបខ្លួនឯងអឺគាត់លូសចឹងបែកយើងឆ្អិតដែរដំបូងខ្លាំងណាស់ស្គាល់ស្លឹកងប់ស្គាល់អីហ៎ឥឡូវចាត់ទុកថារួចតង់ទី1ណាបងប្អូនចាលួចមកគ្រីហើយចាឥឡូវនេះគឺខ្ញុំចាប់ផ្ដើមហៅ producer មួយទៀតដើម្បីឲ្យមកផ្កាច់ភ្លើងអឺសាហាវណាថ្ងៃនេះខ្ញុំក៏ជា producer ដែរចាំមើលខ្ញុំប្រើ producer មែនតើមើល producer អាយអាយប្រើជាមួយ producer មែនតើបានអត់ចាអញ្ចឹង producer មែនតើក៏ចាប់ផ្ដើមចូលមកបង្កាត់ភ្លើងហើយសម្រាប់ខ្ញុំគឺហុចជាមួយនឹងស្រោមដៃម្នាក់មួយសិនខ្ញុំយើងធ្វើម្ហូបដោយសារអីយើងម្ហូបថ្ងៃនេះគឺយើងប្រើជាមួយនឹងដៃច្រើនអញ្ចឹងហើយយើងពាក់ជាមួយនឹងស្រោមដៃទៅដើម្បីការពារអនាម័យដែរអញ្ចឹងណាប៉ុន្តែបើសម្រាប់ខ្ញុំបើខ្ញុំស្លតាមផ្ទះហូបគ្រួសារខ្ញុំភាគច្រើនខ្ញុំអត់សូវពាក់ទេបងអូនដឹងស្រាប់ហើយឥឡូវនេះគឺចាប់ផ្ដើមពិសាគ្នាថាដំបូងឡើយត្រូវដាក់អីខ្លះត្រូវដាក់អីខ្លះខ្ញុំប្រាប់ជាមួយនឹងអឺក្មួយក្មួយអូនអូនអញ្ចឹងណាអឺបែបប្រាប់បែបស្អាតស្អាតស្អាតអីចឹងទៅចាឥឡូវនេះគឺយើងចាប់ផ្ដើម producer បង្កាត់ភ្លើងហើយជាប់ producer រួមទៀតអឺរួមមុខចក្រានវីដេអូនេះខ្ញុំអត់ដឹងទេណាក៏ទីឃើញមកថាអឺម៉ែកឆាតមិនក៏ដាក់រូបខ្ញុំអញ្ចឹងខ្ញុំអត់ដឹងទេព្រោះអីពេលដែលខ្ញុំថតហ្នឹងគឺរួមខ្ញុំអត់ដឹងរួមដែរព្រោះអីកាមេរ៉ាមែនខ្ញុំអ្នកដាក់អញ្ចឹងណាអឺបកាយយើងរួចខ្លួនកន្លែងនេះឲ្យខ្ញុំឲ្យហាន់សក្រីមិនហាន់នេះលោកអើយចង់កាប់ចង់កញ្ច្រាំឥឡូវនេះគឺរួចរាល់ហើយអស់លីងគឺខ្ញុំកាត់មកដល់កន្លែងឆ្អិនតែម្ដងដើម្បីកុំឲ្យបងប្អូនចាំយូរអញ្ចឹងណាហើយ outfit ជាមួយនឹងរសជាតិសម្រាប់ខ្ញុំគឺឆ្ងាញ់ OK ហើយសម្រាប់គាត់វិញគាត់និយាយទៅបើសិនជាអូនស្រីស្អាតវិញបងប្អូនឲ្យថតហើយហើយហ្នឹងឲ្យ slow សិនហើយហើយអត់ទាន់បានថតចាំគ្នាចាគឺលួចភ្លក់រហូតគាត់ចង់និយាយថាម្ហូបហ្នឹងគឺគាត់គាត់ថាឆ្ងាញ់ខ្លាំងហ៎បងឆ្ងាញ់គាត់ធ្លាប់លឺប៉ុន្តែការស្លដូចជាអត់អត់ដូចគ្នាទេអញ្ចឹងខ្ញុំថាអឺម្ហូបប្រចាំតំបន់វាអាចនឹងខុសគ្នាបន្តិចបន្តួចឬមួយក៏មិនប្រចាំតំបន់ទេការស្លម្នាក់ម្នាក់វាអត់ដូចគ្នាអញ្ចឹងណាបងអូនយើងអាចខុសគ្នាត្រង់តិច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 អីចឹងទៅអញ្ចឹងអានេះដែរគឺសម្រាប់វីដេអូនេះអំណរគុណដល់បងប្អូនដែលតែងតែគាំទ្រនិងស្រឡាញ់ចូលចិត្តម៉ែកឆែតកន្លងមកហើយជាបន្ទាប់នោះម៉ែកឆែតក៏សូមថ្លែងអំណរគុណដល់កៀយិនសិនយ៉ាងធាដែលតែងតែផ្ដល់ឱកាសការងារនិងសាប៊ូកក់សក់យូវែនសម្រាប់កៀយិនសិនយ៉ាងធាអាចប្រើបានទៅលើសិនបងប្អូនមានបញ្ហាចុករយឈឺសន្លាក់ឈឺសាច់ដុំឈឺក្បាលឈឺពោះបងប្អូនអាចប្រើជាមួយនឹងកៀយិនសិនយ៉ាងធាអរគុណ។